វីវធំហើយលោកអានុទីនប្រជាជនថៃប្រមាណ57%បានទាមទារឲ្យលោកអានុទីនចុះចេញពីតំណែងពីព្រោះការដឹកនាំរបស់លោកធ្វើឲ្យសេដ្ឋកិច្ចថៃដាំក្បាលចុះប្រជាពលរដ្ឋជំពាក់លុយធនាគារជំទិសដំបងឡើយអានុទីនគម្រោងរបស់គាត់នឹងបិទព្រំដែនចង់ឲ្យកម្ពុជានឹងសេដ្ឋកិច្ចធ្លាក់ចុះប្រជាពលរដ្ឋខ្មែរអត់មានទំនិញប្រើពីព្រោះលោកជឿជាក់ថាខ្មែរប្រសិនបើគ្មានទំនិញថៃប្រើនោះទេប្រកាសជាដាច់បាយជាក់ជាមិនខានប៉ុន្តែកម្ពុជាមានពិតណាលោកអានុទីនបាបកម្មទាំងឡាយបែរជាធ្លាក់ទៅលើប្រជាជនថៃទៅវិញសេដ្ឋកិច្ចថៃដាំក្បាលចុះនិងប្រជាជនថៃជំពាក់បំណុលគេជំទិសអញ្ចឹងលោកអានុទីនត្រូវយល់ថាមិនមែនខ្មែរខ្ចីដង្ហើមថៃដកទេគឺថៃនោះឯងជាអ្នកខ្ចីដង្ហើមខ្មែរដកហើយមិនបាច់មកខំស្ដារទំនាក់ទំនងចង់បើកព្រំដែនជាមួយខ្មែរវិញទេគឺអត់មានផ្លូវនោះទេប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ថាទោះបីជាថៃចង់បិទព្រំដែន500ឆ្នាំទៀតក៏បិទទៅមិនបាច់និយាយច្រើនទេហើយប្រជាពលរដ្ឋខ្មែរក៏បានលើកឡើងមកថាសងដីខ្មែរមកវិញសិនមកចាំនិយាយគ្នាឬបើកព្រំដែនណាអានុទីន។